បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះរកលុយជាមួយនឹង app មួយដែលមានឈ្មោះថា Bitcoin Food File បាទអញ្ចឹងចំពោះ app ហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចរកលុយជាមួយបានតែគ្រាន់តែយើងចូលមកលេង game តែប៉ុណ្ណោះហើយចំពោះលុយដែលយើងរកបានពី app នេះគឺគេគិតជាកាក់ Bitcoin បាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នករកលុយតាមអនឡាញប្រកាសជាស្គាល់កាក់ Bitcoin ហើយវាជាកាក់មួយដែលមានតម្លៃថ្លៃមែនទែននៅក្នុងសម័យបច្ចុប្បន្ននេះបាទសង្ឃថាវាថ្លៃជាងគេគឺមួយកាក់ Bitcoin អាចទៅដល់$60,000ហើយនៅក្នុងពេលបច្ចុប្បន្ននេះហើយចំពោះ app មួយនេះគឺយើងអាចដកលុយបានពិតប្រាកដមែនហើយយើងអាចដកចាប់ពីបាទគឺយើងរកបានតែ7,000 point ឬ7,000 ពិន្ទុគឺបងប្អូនអាចដកលុយបានហើយចំពោះការលេងយើងលេងតែមួយផ្លែតទេ7,000 ពិន្ទុហ្នឹងយើងបានគ្រប់ចំនួនហើយបងប្អូនក៏អាចដកលុយតែគេគិតជា Bitcoin ហើយចំពោះការដកលុយគឺយើងអាចដកចូលទៅក្នុង wallet Coinbase ហើយសម្រាប់បងប្អូនដែលអត់ទាន់ដឹងពីរបៀបនៃការបង្កើត wallet Coinbase ទេគឺខ្ញុំនឹងដាក់ link ពីរបៀបនៃការចុះឈ្មោះបង្កើត wallet Coinbase នៅខាងក្រោមវីដេអូនេះផងដែរបាទឥឡូវសូមដើម្បីកុំឲ្យខាតពេលយូរសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចុះឈ្មោះរកលុយជាមួយនឹង app មួយនេះបងប្អូនអាចតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់នៅបងប្អូននឹងដឹងពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការលេង game នេះដើម្បីទទួលបានលុយ Bitcoin ទាំងអស់គ្នាបាទយើងចូលទៅមើលពីរបៀបនៃការចុះឈ្មោះទាំងអស់គ្នាបាទជំហានដំបូងមុននឹងយើងឈានចូលទៅដល់ការរកលុយជាមួយ app នេះគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការដំឡើង app នេះនៅលើទូរស័ព្ទដៃរបស់យើងជាមុនសិនហើយសម្រាប់បងប្អូនដែលជាអ្នកប្រើប្រាស់ពពុះ Android បាទបងប្អូនអាចចូលមកដំឡើងវានៅក្នុងកម្មវិធី Play Store បាទចឹង Android វាមានដូចជាពពុះទូរស័ព្ទ Samsung Oppo Vivo ឬ Huawei ជាដើមហ្នឹងបងប្អូនចូលមកដំឡើងក្នុងកម្មវិធី Play Store មកចឹងបងប្អូនគ្រាន់ចុចលើកម្មវិធី Play Store បន្ទាប់មកទៀតគឺបងប្អូនចូលមកដល់ក្នុងទម្រង់ dashboard ឬទំព័រដើមនៃកម្មវិធី Play Store បាទជំហានបន្ទាប់បងប្អូនចូលមកកន្លែង search បងប្អូន search ពាក្យថា Bitcoin បាទ Bitcoin Food File មកបងប្អូនវាយពាក្យថា Bitcoin ឬក៏ Coin Food មកគឺវានឹង load ជា app នេះឲ្យបងប្អូនឃើញហើយបាទវាជាក្រុមហ៊ុន Blink ហ្នឹងជាក្រុមហ៊ុនមួយដ៏ធំក្រុមហ៊ុន game មួយដ៏ធំហើយចំពោះការលេងវាគឺយើងអាចដកលុយបានពិតប្រាកដមែនបាទអញ្ចឹងបងប្អូនគ្រាន់ចុចលើ Bitcoin Food File នេះមកបន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទអញ្ចឹងបងប្អូនចូលមើលកន្លែងនេះគេដាក់ថា install ឬក៏ប្រសិនបើទូរស័ព្ទដៃបងប្អូនដំណើរការដល់សខ្មែរកន្លែងនេះគេដាក់ពាក្យថាដំឡើងណាបាទអញ្ចឹងបងប្អូនចុចដំឡើងក៏បាន install ក៏បានមករងចាំប្រហែលជាអត់ដល់1នាទីទេព្រោះកម្មវិធីនេះវាតែទំហំវាតែ55 MB ទេបាទអញ្ចឹងដល់ពេលបងប្អូនដំឡើងពេញគឺបងប្អូននឹងឃើញទម្រង់បែបនេះអញ្ចឹងបងប្អូនចូលកន្លែងនេះមកចូលកន្លែងពាក្យថា play នេះមកដើម្បីយើងចូលទៅធ្វើការចុះឈ្មោះជាមួយ game នេះជាមុនសិនបាទចំពោះការចុះឈ្មោះគឺងាយៗទេអញ្ចឹងយើងតាមដានទាំងអស់គ្នាបងប្អូនចូលទៅពាក្យថា play មកបាទគឺបងប្អូននឹងឃើញទម្រង់បែបនេះគឺជាទំព័រដើមនៃ app នឹងហើយបាទនេះជាក្រុមហ៊ុន Blink ដែលជាក្រុមហ៊ុន game មួយដ៏ធំហើយចំពោះ game ដែលចេញពីក្រុមហ៊ុន Blink គឺយើងអាចដកលុយបានពិតប្រាកដមែនបាទអញ្ចឹងបងប្អូនចាំបន្តិចមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងជំហានបន្ទាប់បងប្អូនចុចកន្លែងពាក្យថា accept នេះមកមានន័យថាយើងយល់ព្រមជាមួយលក្ខខណ្ឌផ្សេងដែលកម្មវិធី game គេកំណត់ឲ្យហើយលក្ខខណ្ឌទាំងអស់ហ្នឹងគឺវាអត់ប៉ះពាល់មកដល់យើងវិញទេបាទអញ្ចឹងបងប្អូនចុចពាក្យថា accept បន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទនេះគឺឈ្មោះ game Bitcoin Food File បាទអញ្ចឹងបងប្អូនចាំបន្តិចគឺវាចូលមកដល់ក្នុង game នេះតែម្ដងអញ្ចឹងអ្វីបងប្អូនត្រូវធ្វើបន្ទាប់បងប្អូនត្រូវការចុះឈ្មោះជាមួយវាជាមុនសិនបាទអញ្ចឹងនេះយើងគ្រាន់តែដំឡើងវាសិនទេអញ្ចឹងយើងអត់បានចុះឈ្មោះជាមួយវាទេហើយដើម្បីយើងចុះឈ្មោះបានបងប្អូនត្រូវចូលមកកន្លែងពាក្យថា get start ខាងលើនេះបងប្អូនចុចពាក្យថា get start ហ្នឹងមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះហើយយើងអាចចុះឈ្មោះបានពីររបៀបទី1គឺបងប្អូនអាចចុះឈ្មោះតាមរយៈ Facebook account ឬទីបងប្អូនអាចចុះឈ្មោះជាមួយ Gmail account អញ្ចឹងបងប្អូនអាចចុះជាមួយ Facebook ក៏បានឬ Gmail ក៏បានដែរចឹងសម្រាប់បងប្អូនដែលចង់ចុះជាមួយ Gmail បងប្អូនគ្រាន់ចុចពាក្យថា continue with Google នេះមកបាទសម្រាប់បងប្អូនដែលចង់ចុះឈ្មោះជាមួយនឹង Facebook បងប្អូនចុចលើពាក្យថា continue with Facebook បាទអញ្ចឹងនៅពេលបងប្អូនចុះឈ្មោះហើយគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះពេញម្ដងបាទអញ្ចឹងមានន័យថាយើងបានធ្វើការចុះឈ្មោះជាមួយវារួចរាល់អស់ហើយឥឡូវយើងចូលមកលេង game ដើម្បីរកលុយវិញម្ដងឥឡូវខ្ញុំនឹងបង្ហាញបងប្អូននៅក្នុង app ផ្ទាល់តែម្ដងបាទដោយសារតែនេះខ្ញុំធ្វើការ install ទេដើម្បីងាយស្រួលបង្ហាញដល់បងប្អូនឥឡូវយើងចូលទៅមើលពីរបៀបនៃការលេង game ផ្ទាល់នៅលើ app វិញម្ដងបាទចំពោះការលេង game គឺងាយស្រួលទេបាទអញ្ចឹងបងប្អូនឃើញខាងលើនេះគឺជីវិតរបស់យើងគឺយើងមាន20បាទអញ្ចឹងយើងលេងម្ដងគឺវាអស់មួយបាទអញ្ចឹងបងប្អូនចូលមកចុចលើពាក្យថា play នេះមកហើយបងប្អូនរងចាំបន្តិចបាទអញ្ចឹងចំពោះ app ហ្នឹងគឺវាទាមទារយើងមើលវីដេអូផ្សាយពាណិជ្ជកម្មបាទអញ្ចឹងចំពោះ app ដែលរកលុយបានគឺជិះមិនផុតទេពីការមើលវីដេអូផ្សាយពាណិជ្ជកម្មអញ្ចឹងសម្រាប់បងប្អូនដែលចូលមកលេង game ហើយមានម្ដងចង់រកលុយពិតប្រាកដជាមួយ game ទាំងអស់ហ្នឹង
បងប្អូនកុំអស់រំលងវីដេអូផ្នែកវិជ្ជាកម្មអីបងប្អូនទុកវាប្រហែលជា15នាទីឬក៏30សំទោសដល់15វិនាទីឬក៏30វិនាទីហ្នឹងគឺវានឹងចប់វីដេអូផ្នែកវិជ្ជាកម្មមួយហើយអញ្ចឹងបងប្អូននៅពេលយើងមើលចប់យើងគ្រាន់ចុចខ្វែងមកបាទអញ្ចឹងចូលលេងម្ដងគឺយើងមើលម្ដងបាទអញ្ចឹងពួក app ដែលរកលុយបានពិតប្រាកដគឺជិះមិនផុតទេពីការមើលវីដេអូផ្សាយវិជ្ជាកម្មបាទបងប្អូនរងចាំតិចមកនៅពេលយើងមើលចប់យើងចុចខ្វែងចេញមកបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាមើលវីដេអូផ្សាយវិជ្ជាកម្មចប់គឺវានឹងលោតសញ្ញាឲ្យយើងចុចខ្វែងណាបងប្អូនចុចខ្វែងចោលមកឥឡូវចូលមកដល់ពីរបៀបលេងវិញម្ដងបាទអញ្ចឹងចំពោះ game នេះក៏អត់បាក់លេងទេបងប្អូនគ្រាន់ចុចវាមកនិយាយទៅយើងបាញ់ឲ្យចំចំណីអាហារទាំងអស់ហ្នឹងហើយកុំឲ្យសមហ្នឹងវាបុកសមគ្នាឯងណាបាទសមវាបុកសមគឺយើងចាញ់ហើយបាទអញ្ចឹងបងប្អូនចុចឲ្យចំកន្លែងមួយដែលវាអត់មានសមដូចគ្នាណាហ្គេមហ្នឹងគឺស្រួលលេងទេអញ្ចឹងបងប្អូនចុចមកចុចឲ្យអស់ចំនួនសមហ្នឹងទៅបងប្អូនទទួលបានបន្ទុកអញ្ចឹងបងប្អូនឃើញបន្ទុកខាងលើនេះគឺវារត់ហើយបងប្អូនឃើញហើយសម្រាប់បន្ទុកទាំងអស់ហ្នឹងគឺ7000បន្ទុកគឺយើងអាចដកលុយបានហើយយើងដកចូលខ្វាញ់ទៅអញ្ចឹងបងប្អូនចុចលេងឲ្យអស់មកបាទគឺស្រួលលេងទេហ្គេមហ្នឹងហើយខ្ញុំគិតថាគឺអត់ពិបាកទេសម្រាប់បងប្អូនដែលជាអ្នកនិយមចូលចិត្តលេងហ្គេមដែរណាបាទអញ្ចឹងនៅពេលយើងលេងចប់បងប្អូនឃើញបងប្អូនចុចឲ្យចំរូបនំហ្នឹងមកលេងតែប្រហែលហ្គេមទេយើងទទួលបានប្រហែលជា7000បន្ទុកហ្នឹងហើយបងប្អូនអាចដកបានហើយអញ្ចឹងសម្រាប់អ្នកដែលគាត់លេងច្រើនគឺយើងបានលុយច្រើនអ្នកដែលគាត់អត់សូវមានពេលលេងយើងលេងតែពេលណាយើងទៅទៅគឺយើងបានលុយដែរបាទបងប្អូនឃើញបើសមបុកសមមានន័យថាចាញ់អញ្ចឹងបងប្អូនចុចមកno sense គឺយើងនឹងទទួលបានបងប្អូនឃើញបន្ទុកខាងលើនេះអញ្ចឹងយើងចូលទៅ home វិញសិនឥឡូវខ្ញុំទទួលបាន2000បន្ទុកជាងហើយចំពោះការដកលុយបងប្អូនអាចចូលមកកន្លែងពេលថា cash out ខាងលើនេះបងប្អូនចុចលើវាបងប្អូនឃើញខាងលើនេះនៅពេលបន្ទុកយើងវាឡើងអញ្ចឹងគឺវាគិតជាលុយ Bitcoin ហើយលុយ Bitcoin ហ្នឹងគឺកតុយវាគឺ000រហូតចឹងមកព្រោះថាកាក់ Bitcoin វាស្មើ$60000ជាងអានោះអញ្ចឹងយើងទទួលបានតែប៉ុណ្្នឹងទេហើយនៅពេលយើងគ្រប់7000បន្ទុកគឺអាលឿងគឺវានឹងរត់ពេញបងប្អូនអាចដកលុយបានហើយអញ្ចឹងនៅពេលខ្ញុំគ្រប់ដកលុយគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយពីនៃការដកលុយអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំគ្រាន់តែបង្ហាញពីនៃការចុចឈ្មោះរកលុយជាមួយហ្គេមនេះតែប៉ុណ្ណោះបាទអញ្ចឹងគឺងាយៗទេហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចម្ងល់ផ្សេងពាក់ព័ន្ធជាមួយនឹង app នេះអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូនេះឬក៏ឆាតខ្ញុំផ្ទាល់បានបាទចំពោះវីដេអូនេះក៏មានច្រើនទេខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាបានចំណាយពេលមានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗសូមមេត្តាជួយ like subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទអញ្ចឹងសូមអរគុណសូមគោរពលា